គោរពនឹងជម្រាបសួរទៅដល់អតិថិជន Falin ទាំងអស់គ្នាចាវិលមកជួប admin នៅក្នុងការ live សារជាថ្មីម្ដងទៀតហើយអញ្ចឹងសម្រាប់បងបងចាដែលចូលមើលនៅក្នុងការ live ថ្ងៃនេះគឺបងកុំភ្លេចជួយ like ជួយ share admin ម្នាក់មួយផងបងសម្រាប់ក្នុងការ live ថ្ងៃនេះគឺមានជាមួយនឹង promotion ពីខាង brand Falin ជូនទៅកាន់បងបងទាំងអស់គ្នាចាអញ្ចឹងសម្រាប់បងបងមានតម្រូវការបងមានតម្រូវការអីបងអាចធ្វើការបញ្ជាទិញជាមួយនឹង promotion នៅក្នុងការ live ថ្ងៃនេះបានយើងមាន promotion ជូនទៅកាន់អតិថិជនទាំងអស់គ្នាហើយបងបងដែលចូលមើលក្នុងការ live បងកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងដើម្បីចែករំលែកការ live នេះទៅកាន់បងបងក៏ដូចជាលោកប៉ាអ្នកម៉ាក់ផ្សេងទៀតដែលគាត់បានឃើញចាគាត់មានកំពុងតែមានតម្រូវការអីគាត់អាចធ្វើការបញ្ជាទិញជា promotion នៅក្នុងការ live បានដោយសារតែថ្ងៃនេះគឺមាន promotion ពិសេសចា promotion ពិសេសជូនទៅកាន់អតិថិជនទាំងអស់គ្នាអញ្ចឹងចាបងបងមានតម្រូវការឬមួយក៏មានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានចាបងមានចម្ងល់ឬមួយក៏មានតម្រូវការអីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាចាអញ្ចឹងដូចបញ្ជាក់ជូនបងអញ្ចឹងថ្ងៃនេះគឺមានជាមួយនឹង promotion ជូនទៅកាន់បងបងទាំងអស់គ្នាចាសម្រាប់ promotion គឺមកពីខាង brand Falin ផ្ទាល់តែម្ដងបងបងអាចមើលនៅខាងមុខ admin បានចាយើងមានជាមួយនឹង promotion ច្រើនមកច្រើនប្រភេទជូនទៅកាន់បងបងទាំងអស់គ្នាអញ្ចឹងគឺជាឱកាសល្អសម្រាប់លោកប៉ាអ្នកម៉ាក់ដែលកំពុងតែមានតម្រូវការទៅលើប្រភេទ អីវ៉ាន់ baby អីបងអាចចុះមើលបានបងចុះមើលក្នុងការ live មាន promotion ច្រើនមែនតើបងមានជាមួយនឹង promotion ជូនបងច្រើនមែនតើចាបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាដូចបញ្ជាក់ជូនបងអញ្ចឹងមិនមែនឃើញថាថ្ងៃនេះ admin មកលក់អីវ៉ាន់អញ្ចឹងខ្លាចតែមានចម្ងល់អីផ្សេងសួរទៅខ្លាច admin អត់ឆ្លើយចាឆ្លើយចាឆ្លើយជូនបងដូចគ្នាបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងសួរឲ្យអត់ទិញក៏អត់មានបញ្ហាអីដែរចាសួរឲ្យអត់ទិញក៏អត់មានបញ្ហាអីដែរតោះសម្រាប់បងបងទាំងអស់គ្នាចាមានចម្ងល់បន្ថែមបងអាច comment សួរបានណាបងសម្រាប់ថ្ងៃនេះគឺយើងធ្វើ promotion ពិសេសទៅលើគ្រប់ប្រភេទអីវ៉ាន់ពីខាង Falin តែម្ដងបងអាចមើលបានចាយើងមានជាមួយនឹងប្រភេទដបអំបៅយើងមានដបទឹកមានសាប៊ូលាងដបមានសាប៊ូបោកសម្លៀកបំពាក់មានក្បាលអំបៅមានទាំង skin care ចាអីវ៉ាន់ទាំងខាងមុខខាងក្រោយគឺមាន promotion ជូនបងដូចគ្នាអញ្ចឹងបងមានតម្រូវការទៅលើប្រភេទអីវ៉ាន់មួយមុខណាបងអាចធ្វើការបញ្ជាទិញនៅក្នុងការ live បានបងបងបញ្ជាទិញក្នុងការ live គឺទទួលបានជាមួយនឹង promotion ពិសេសពីខាង brand Falin ផ្ទាល់តែម្ដងបងហើយសម្រាប់ promotion នេះបងគឺយើងធ្វើនេះគឺចង់ចែករំលែកចាចែករំលែករបស់ល្អជូនទៅកាន់លោកប៉ាអ្នកម៉ាក់ទាំងអស់គ្នាឲ្យបានសាកល្បងនៅក្នុងការប្រើប្រាស់ចាសម្រាប់បងបងអតិថិជនថ្មីចាបងអើយអាចបញ្ជាទិញនៅក្នុងការ live ទៅយកទៅប្រើប្រាស់ធានាជូនបងតែម្ដងសម្រាប់អីវ៉ាន់ពីខាង Falin គឺយើងធានាលើទៅលើគុណភាពជាមួយនឹងសុវត្ថិភាពជូនបងផ្ដល់ទំនុកចិត្តជូនទៅកាន់អតិថិជនទាំងអស់គ្នាអត់ធ្វើឲ្យអតិថិជនទាំងអស់គ្នាខកបំណងទេចាអញ្ចឹងសម្រាប់ទាំងគុណភាពទាំងប្រសិទ្ធភាពបងទាំងគុណភាពទាំងប្រសិទ្ធភាពគឺធានាជូនបងតែម្ដងបងសម្រាប់ brand Falin មួយគឺជា brand មួយដែលធំបង brand មួយដែលធំដែលជា brand worldwide បងមិនមែនជា local brand មានលក់តែនៅប្រទេសកម្ពុជាទេមានគឺមានជុំវិញពិភពលោកតែម្ដងបងនៅលើប្រទេសទូទាំងពិភពលោកគឺមានលក់ជាមួយនឹង អីវ៉ាន់ Falin ដូចគ្នាចាសម្រាប់ brand Falin នេះគឺមានដើមកំណើតតាំងពីឆ្នាំ1972បងអញ្ចឹងគឺជា brand មួយដែលចំណាស់មែនតែនចាដែលចំណាស់មែនតែនបើសម្រាប់ Falin មានចរាចរណ៍នៅលើទីផ្សារកម្ពុជាវិញគឺជាង20ឆ្នាំហើយបងជាង20ឆ្នាំហើយនិយាយរួមទៅគឺបង admin ទៀតបងអាចអឺគិតមើលបានថាបើសិនជា brand នឹងអត់ល្អចា brand នឹងអត់ល្អក៏អត់អាចឈរជើងនៅលើទីផ្សារបានយូរដល់ថ្នាក់នឹងដែរបងក៏មិនអាចឈរជើងនៅលើទីផ្សារបានយូរដល់ថ្នាក់នឹងដែរអញ្ចឹងដូចបញ្ជាក់ជូនបងជាងធានាជូនបងតែម្ដងធានាជូនបងសម្រាប់អីវ៉ាន់ពីខាង brand Falin ចាគឺធានាទៅលើគុណភាពនិងសុវត្ថិភាពជូនបងមិនមែនសម្រាប់អីវ៉ាន់តែប្រហែលមុខនេះណាបងសម្រាប់ Falin គឺមានអីវ៉ាន់ច្រើនមុខណាបងមានច្រើនមុខច្រើនប្រភេទមែនតើអីវ៉ាន់ baby គឺមានតាំងពីក្បាលរហូតដល់ចុងជើងបើសម្រាប់អីវ៉ាន់ mommy ក៏មានដូចគ្នាចាមានច្រើនប្រភេទច្រើនជម្រើសសម្រាប់បងបងជ្រើសរើសដូចគ្នាហើយសម្រាប់អីវ៉ាន់ពីខាង Falin ដូចបញ្ជាក់ជូនបងម្ដងហើយម្ដងទៀតគឺយើងធានាទៅលើគុណភាពនិងសុវត្ថិភាពជូនបងចាផ្ដល់ទំនុកចិត្តជូនទៅកាន់អតិថិជនទាំងអស់គ្នាអត់ធ្វើឲ្យបងបងខកបំណងទេនៅក្នុងការប្រើប្រាស់ជាមួយនឹងផលិតផលពីខាង brand Falin។ តើបងបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងមានចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានតើបងបងទាំងអស់គ្នាចាបងចូលមើលនៅក្នុងការ live បងកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងបងបងចូលមើលនៅក្នុងការ live កុំភ្លេចជួយ like ជួយ share ម្នាក់មួយផងបងដើម្បីឲ្យការ view ជាងនេះតិចគឺ admin នឹងជម្រាបពី promotion ពិសេសពិសេសជូនទៅកាន់បងបងទាំងអស់គ្នាចាបងបងជួយ like ជួយ share ម្នាក់មួយទៅដើម្បីចែករំលែកចាការ live នេះទៅកាន់លោកប៉ាអ្នកម៉ាក់ដទៃទៀតដែលគាត់កំពុងតែមានតម្រូវការអីគាត់បានឃើញនៅក្នុងការ live គឺគាត់ចូលបញ្ជាទិញក្នុងការ live ដូចគ្នាចាអញ្ចឹងបងសូមជួយ like ជួយ share ម្នាក់មួយផងទៅបងឬមួយក៏បងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាចាបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាចាសួរបានគ្រប់សំណួរទាំងអស់បងសួរបានគ្រប់សំណួរទាំងអស់បងសួរឲ្យអត់ទិញក៏អត់មានបញ្ហាអីដែរចាសួរឲ្យអត់ទិញក៏អត់មានបញ្ហាអីដែរតើបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះគឺមិនមែនមាន promotion ទៅលើ អីវ៉ាន់ មួយមុខទេយើងមាន promotion ច្រើនប្រភេទមែនទែនបងសម្រាប់ promotion យើងធ្វើទៅលើប្រភេទដបអំបៅ PPSU ចាប្រភេទដប PPSU មានជាមួយនឹងប្រភេទដបអំបៅមានទាំងប្រភេទដបទឹកជាប្រភេទដប PPSU សុទ្ធពិត100%តែម្ដងបង material ចា material របស់វត្ថុធាតុដើមរបស់ Falin គឺ material PPSU ចា material PPSU ពីខាង Falin គឺមកពីប្រទេសអាល្លឺម៉ង់ចាសម្រាប់ក្បាលអំបៅបងជាប្រភេទស៊ីលីកូនសុទ្ធមកពីប្រទេសជប៉ុនយើងធានាជូនបងចាធានាគុណភាពជាមួយនឹងសុវត្ថិភាពជូនបងចាផ្ដល់ទំនុកចិត្តជូនដល់កាន់អតិថិជនអត់ឲ្យបងបងខកបំណងទេសម្រាប់ប្រភេទ10 PPSU នេះគឺ PPSU សុទ្ធពិត100%បងមានការទទួលស្គាល់ក៏ដូចជាស្តង់ដារត្រឹមត្រូវបងអញ្ចឹងសម្រាប់បងចាបងគាត់ថាអត់ខ្លាចថា admin និយាយ admin មកលក់ជាមួយនឹង អីវ៉ាន់ Falin admin និយាយពី Falin ល្អអញ្ចេះល្អអញ្ចឹងអញ្ចឹងបងអាចទៅ research បន្ថែមមើលបានបងសម្រាប់នៅក្នុងអ៊ីនធឺណិតចាសម័យឥឡូវគឺជាសម័យអ៊ីនធឺណិតហើយបងអត់ពិបាកនៅក្នុងការស្វែងរកព័ត៌មានអីមួយទេអញ្ចឹងបងអាច research បន្ថែមមើលបានថាពិតដោយសម្ដីរបស់ admin និយាយអត់ចាអញ្ចឹងគឺហ៊ានធានាជូនបងតែម្ដងសម្រាប់ brand Falin ដោយបញ្ជាក់ជូនបងអញ្ចឹងគឺជា worldwide brand មានលក់នៅទូទាំងពិភពលោកតែម្ដងអញ្ចឹងសម្រាប់គុណភាពគឺផ្ដល់ជូនបងចាផ្ដល់ទំនុកចិត្តជូនបងទាំងគុណភាពទាំងសុវត្ថិភាពបងប្រើទៅគឺអត់ខកបំណងទេបងទាំងប្រភេទដបឬមួយក៏គ្រប់ប្រភេទអីវ៉ាន់របស់ Falin គឺធានាជូនបងតែម្ដងបងគ្រប់អីវ៉ាន់របស់ Falin គឺធានាជូនបងតែម្ដងធានាទៅលើគុណភាពនិងសុវត្ថិភាពមិនមិនថាតែដបទៅដោះគោឯងបងដោយសារតែអីវ៉ាន់ Falin គឺមានច្រើនបងគឺគ្រប់ប្រភេទទាំងអស់បងគ្រប់ប្រភេទទាំងអស់អញ្ចឹងសម្រាប់បងមានតម្រូវការបងអាចធ្វើការបញ្ជាទិញជាមួយនឹង promotion ក្នុងការ live បានបងសម្រាប់ promotion នៅក្នុងការ live គឺពិសេសមែនតើបងពិសេសមែនតើបងអាចធ្វើការបញ្ជាទិញបានបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាចាបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាបងតើបងបងទាំងអស់គ្នាចាបងមានចម្ងល់អីបន្ថែមបងអាច comment សួរបានណាបងមានចម្ងល់បន្ថែមបងអាច comment សួរបានបងអាចមើលបានណាចានេះគឺជាអីវ៉ាន់មួយចំនួនតូចពីខាង Falin ណាចាផលិតផលមួយចំនួនតូចពីខាង brand Falin នេះសម្រាប់ផលិតផលដែលយើងយកមកធ្វើ promotion នៅក្នុងថ្ងៃនេះសុទ្ធតែជាផលិតផលរបស់ baby បងជាផលិតផលដែលប្រើសម្រាប់ baby ចាអញ្ចឹងសម្រាប់បងបងចាបងបងដែលគាត់ត្រៀមសម្រាលអីហ៎បងបងត្រៀមសម្រាលអីបងបញ្ជាទិញជាមួយនឹង promotion ក្នុងការ live ចំណេញបានច្រើនមែនទែនបងដោយសារតែអីវ៉ាន់ promotion ថ្ងៃនេះគឺសុទ្ធតែជាអីវ៉ាន់ដែលចាំបាច់បងគឺសុទ្ធតែជាអីវ៉ាន់ដែលចាំបាច់ ប្រើប្រាស់នៅពេលដែលបងសម្រាលរួចហ៎បងសម្រាប់បងអើយអាចមើលបានមានប្រភេទដបអំបៅមានជាមួយនឹងប្រភេទសាប៊ូលាងដបចាសាប៊ូបោកខោអាវក្បាលអំបៅយើងមានជាមួយនឹងប្រភេទហ្គេនចាហ្គេនរឹតពោះហ្គេនទ្រពោះប្រភេទ skin care ដូចគ្នាអញ្ចឹងគឺសុទ្ធតែមាន promotion សម្រាប់អីវ៉ាន់ទាំងអស់ហ្នឹងគឺសុទ្ធតែចាំបាច់សម្រាប់បងបងក្រោយពេលសម្រាលចាក្រោយពេលសម្រាលហើយបងទិញត្រៀមទុកមុនណាចាបងទិញត្រៀមទុកមុនបងទិញជាមួយនឹង promotion ចំណេញបានច្រើនបងចំណេញបានច្រើនហើយមួយទៀតចាបងអត់ចាំបាច់ពិបាកនៅក្នុងការធ្វើដំណើរទៅដល់ហាងផ្ទាល់ទេបងបងអាចធ្វើការបញ្ជាទិញនៅក្នុងការ live គឺមានជាមួយនឹង promotion ជូនបងចាពួកអីមិនមែនថាមិនឲ្យបងទៅហាងមើលអីវ៉ាន់ផ្ទាល់អីទេតែគ្រាន់តែថាពេលខ្លះម៉ាក់ម៉ាក់ខ្លះគឺគាត់ពិបាកនៅក្នុងការធ្វើដំណើរចា admin ចង់និយាយសម្ដៅទៅដល់ម៉ាក់ម៉ាក់ដែលគាត់ពិបាកនៅក្នុងការធ្វើដំណើរពិបាកនៅក្នុងការធ្វើចលនាចាដោយសារតែពេលដែលទៅហាង baby ម៉ាក់ម៉ាក់ត្រូវការដើរមើលទៅលើអីវ៉ាន់ច្រើនអញ្ចឹងបងបងអាចបញ្ជាទិញនៅក្នុងការ live បានបងអត់មានត្រូវចំណាយពេលចាត្រូវចំណាយពេលទៅដល់ហាងផ្ទាល់ទេអញ្ចឹងបងអាចបញ្ជាទិញនៅក្នុងការ live បានមាន promotion ពិសេសជូនបងដូចគ្នាចាមាន promotion ពិសេសជូនបងហើយ promotion ខ្លះគឺអត់មានគិតថ្លៃសេវាដឹកជញ្ជូនទៀតចាសម្រាប់ប្រភេទដបនេះគឺអត់មានគិតថ្លៃសេវាដឹកជញ្ជូនទេអញ្ចឹងសម្រាប់ម៉ាក់ម៉ាក់ចាសម្រាប់ម៉ាក់ម៉ាក់ដែលគាត់ត្រៀមសម្រាលគឺចំណេញបានច្រើនមែនតើបងបញ្ជាទិញជាមួយនឹង promotion ក្នុងការ live គឺចំណេញបានច្រើនមែនតើបងចំណេញបានច្រើនមែនតើហើយមួយទៀតចាដោយសារតែនៅក្នុងការ live គឺមានជំរឿសឲ្យបងរើសច្រើនអញ្ចឹងបងងាយស្រួលខ្លាំងមែនតើដូចថាបងពិបាកធ្វើដំណើរទៅដល់ហាងហើយជួនកាលបងទៅដល់ហើយបងអត់ដឹងថាត្រូវទិញអីវ៉ាន់អីគេខ្លះទៀតចាបងមើលក្នុងការ live បានបងបងអង្គុយមើលក្នុងការ live ទៅបងពេញចិត្តជាមួយនឹងអីវ៉ាន់ណាបងធ្វើការតម្លាក់លេខបញ្ជាទិញនៅក្នុងការ live ទៅចំណេញបានច្រើនបងចំណេញទាំងពេលវេលាចំណេញទាំងបាន promotion ពីខាង Falin ទៅទៀតបងហើយទទួលបានជាមួយនឹងផលិតផលដែលល្អដែលមានគុណភាពយកទៅប្រើប្រាស់ទៀតបងអញ្ចឹងគឺចំណេញបានច្រើនមែនទែនបងចំណេញបានច្រើនមែនទែនហើយមួយទៀតបងចំណេញបានត្រង់ថាបងសួរសំណួរបានទៀតចាមានចង្អុលអីបន្ថែមបងអាចសួរសំណួរនៅក្នុង comment បានណាបងសួរបានសួរបានគ្រប់សំណួរទាំងអស់ចាបងសួរបានគ្រប់សំណួរទាំងអស់ហ៎បងតើបងបងទាំងអស់គ្នាចាប់បងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាច comment សួរបានដូចគ្នាចាសម្រាប់ការ live នេះក៏មានពេលវេលាកំណត់ដែរយើង live នេះគឺមាន promotion តែក្នុងការ live ទេអញ្ចឹងបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានសម្រាប់ admin ហៀបរាប់ពីអវ៉ាន់មួយមុខមួយមុខសម្រាប់ថ្ងៃនេះហ្មងណាបងដើម្បីឲ្យបងបងងាយស្រួលនៅក្នុងការបញ្ជាទិញបងចង់ដឹងពីគុណភាពចង់ដឹងពីតម្លៃអីគឺ admin នឹងរៀបរាប់ជូនបងច្បាស់ច្បាស់តែម្ដងបងរៀបរាប់ជូនបងច្បាស់ច្បាស់តែម្ដងអត់ធ្វើឲ្យបងពិបាកនៅក្នុងការសម្រេចចិត្តថាទិញមួយណាអើយហេងសយអាចមានចំណាប់អារម្មណ៍ម្ដងទាំងអស់បញ្ជាទិញទាំងអស់បានបងអត់មានអស់ថ្លៃសេវាដឹកជូនទេសម្រាប់ការ live នៅថ្ងៃនេះចាអញ្ចឹងសម្រាប់បងបងមានតម្រូវការបងអាចធ្វើការបញ្ជាទិញបានបងបញ្ជាទិញនៅក្នុងការ live ដោយបញ្ជាក់ជូនបងអញ្ចឹងគឺទទួលបាន promotion ពីខាង brand Falin ផ្ទាល់តែម្ដងបងបងទទួលបានជាមួយនឹងផលិតផលដែលល្អយកទៅប្រើប្រាស់ទៀតចាបងទទួលបានជាមួយនឹងផលិតផលដែលល្អយកទៅប្រើប្រាស់ទទួលបានជាមួយនឹង promotion ពីខាង brand Falin ផ្ទាល់តែម្ដងអញ្ចឹងគឺចំណេញបានច្រើនមែនទែនបងចំណេញបានច្រើនមែនទែនណាបងតើបងបងទាំងអស់គ្នាចាបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានចាសម្រាប់ promotion នៅក្នុងថ្ងៃនេះបង promotion ពិសេសមែនតើបងយើងធ្វើទៅលើគ្រប់ប្រភេទ brand Falin របស់យើងចាបងមានជាមួយនឹងអឺប្រភេទ10 PPSU ចាប្រភេទ10 PPSU គឺមាន promotion ជូនបងចាសម្រាប់ប្រភេទ10 PPSU យើងមានជាមួយនឹង10អំបៅ10អំបៅដែលមានដៃកាន់និងមានជាមួយនឹងប្រភេទ10ទឹកបងគ្រប់ប្រភេទ10 PPSU គឺមាន promotion ទាំងអស់បងគ្រប់ប្រភេទ10 PPSU គឺមាន promotion ទាំងអស់អញ្ចឹងសម្រាប់បងមានតម្រូវការ10បងមានតម្រូវការ10មិនថា10អំបៅឬមួយក៏ប្រភេទ10ទឹកទេបងបញ្ជាទិញក្នុងការ live 3ថែម1បង3ថែម1 3ថែម1គ្រប់ប្រភេទ10ទាំងអស់មិនថា10ចំណុច5លេខ10ចំណុច9លេខ10អំបៅដែលមានដៃកាន់ឬមួយក៏ប្រភេទ10ទឹកទេ3ថែម1 3ថែម1បងហើយថែម1នឹងឲ្យអត់ចាអធិស្ឋានបងរៀងស្អកកបន្តិចចាអញ្ចឹងសម្រាប់3ថែម1ហ្នឹងបងអត់អត់អត់តន់អស់ហេ3ថែម1ហើយថែមសយោ10ទឹកហើយ free សេវាកម្មដឹកជញ្ជូនទៀតអញ្ចឹងដូច3ហើយថែម3ពីលើហ្នឹងទៀតហ៎បងទិញ13ថែមជាមួយនឹង11ជូនបងថែមជាមួយនឹងសយោ10ទឹកមួយទៀត free សេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតបងគ្រប់ប្រភេទ10ទាំងអស់ចាគ្រប់ប្រភេទ10ទាំងអស់ហើយយើងធានាទៅលើគុណភាពជូនបងតែម្ដងបងធានាទៅលើគុណភាពជូនបងតែម្ដងអញ្ចឹងសម្រាប់បងមានតម្រូវការអីបងបញ្ជាទិញជាមួយនឹង promotion នៅក្នុងការ live ទទួលបាន promotion ពិសេសពីខាង brand Falin ផ្ទាល់តែម្ដងបងហើយធានាជូនបងដោយបញ្ជាក់អញ្ចឹងគឺធានាជូនបងថាជាអវ៉ាន់ដែលសុទ្ធពិត100%បងសម្រាប់បច្ចុប្បន្ននេះបងប្រភេទ10 PPSU ពីខាង Falin គឺអត់មានរបស់ copy នៅលើទីផ្សារទេធានាជូនបងតែម្ដងបងសម្រាប់ប្រភេទ10 PPSU ពីខាង Falin គឺអត់មានជាមួយនឹងអវ៉ាន់ copy នៅលើទីផ្សារទេធានាជូនបងតែម្ដងបងសម្រាប់ material PPSU គឺសុទ្ធពិត100%ចាប្រភេទ10ទឹកតែសុទ្ធពិត100%ប្រើបាន1ឆ្នាំធន់កម្ដៅ180អង្សាបងចំហុយសម្ងួតក៏បានបងដាក់នៅក្នុងម៉ាស៊ីន UV ក៏បានដូចគ្នាចាដាក់ក្នុងម៉ាស៊ីន UV ក៏បានដូចគ្នាអញ្ចឹងគឺស្របតាមតម្រូវការរបស់បងបងចាស្របតាមតម្រូវការរបស់បងបងបងយកទៅចំហុយសម្ងួតក៏បានបងយកស្រស់ទឹកក្ដៅក៏បានបងយកទៅដាក់នៅក្នុងម៉ាស៊ីន UV ក៏បានដូចគ្នាបងសម្រាប់ប្រភេទ material PPSU ពីខាង Falin គឺធានាជូនបងតែម្ដងជា material PPSU មកពីប្រទេសអាល្លឺម៉ង់ផ្ទាល់តែម្ដងបងសម្រាប់ប្រភេទ silicone ចាក្បាលអំបៅជាប្រភេទ silicone សុទ្ធមកពីប្រទេសជប៉ុនបងក្បាលអំបៅគឺជាប្រភេទ silicone សុទ្ធមកពីប្រទេសជប៉ុនធានាទៅលើគុណភាពចាធានាទៅលើគុណភាពនិងសុវត្ថិភាពជូនបងតែម្ដងបងធានាទៅលើគុណភាពនិងសុវត្ថិភាពជូនបងអញ្ចឹងបងអាចប្រើប្រាស់ដោយទំនុកចិត្តចាសម្រាប់ Evan Baby នេះមួយគឺពីខាង Falin គឺធានាជូនបងតែម្ដងបងហើយបើនិយាយពីរូបរាងដបរបស់គេគឺស្អាតខ្លាំងមែនទែនបងសម្រាប់រូបរាងដបគឺពណ៌តែឡើងច្បាស់តែម្ដងហ៎បងសម្រាប់ប្រភេទដបនេះគឺពណ៌តែឡើងច្បាស់តែម្ដងបងអាចមើលបានចាហើយធានាបងធានាទៅលើគុណភាពជូនបងតែម្ដងតោះបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានចាបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាបងតបងបងទាំងអស់គ្នាចាបងមានចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានបងឬមួយក៏បងត្រូវការបញ្ជាទិញអីបានដូចគ្នាបង promotion របស់យើងថ្ងៃនេះគឺច្រើនណាស់ណាបងច្រើនមកច្រើនប្រភេទមែនទែនហើយធានាថាបងនឹងចំណេញបានច្រើនបងសម្រាប់ promotion ថ្ងៃនេះធានាជូនបងតែម្ដងបងគឺចំណេញបានច្រើនហ្មងបង តើបងបងទាំងអស់គ្នាមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងមានជាមួយនឹងចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានណាបងសម្រាប់ promotion នៅក្នុងថ្ងៃនេះគឺ promotion ពិសេសមែនតើយើងធ្វើ promotion ទៅលើគ្រប់ប្រភេទអីវ៉ាន់ដែលនៅខាងមុខ admin ណាចាបងមានជាមួយនឹងប្រភេទ10 PPSU មានជាមួយនឹងសាប៊ូលាងដបសាប៊ូបោកសម្លៀកបំពាក់យើងមានជាមួយនឹងប្រភេទ skin care ក៏មាន promotion ដែរបង skin care ក៏មាន promotion ដែរបងហើយអត់តាន់អស់ហើយបងសម្រាប់ប្រភេទ gain បង gain រឹតពោះ gain ទ្រពោះគឺមាន promotion ដូចគ្នាបងសម្រាប់អីវ៉ាន់របស់ម៉ាមីចាអីវ៉ាន់របស់ម៉ាមីក៏មាន promotion ដូចគ្នាអីវ៉ាន់របស់ម៉ាមីក៏មាន promotion ដូចគ្នាអញ្ចឹងគឺជាឱកាសល្អហើយបងបងអាចធ្វើការបញ្ជាទិញនៅក្នុងការ live បានបងយើងកម្រមានជាមួយនឹង promotion ពិសេសបែបហ្នឹងណាចាសម្រាប់ការធ្វើ promotion នេះគឺចង់ចែករំលែករបស់ល្អជូនទៅកាន់ម៉ាក់ៗទាំងអស់គ្នាឲ្យបានសាក់លបងនៅក្នុងការប្រើប្រាស់ទាំងអស់គ្នាចាបានសាក់លបងប្រើប្រាស់ទាំងអស់គ្នាគឺបញ្ជាក់ជូនបងសម្រាប់ផលិតផលពីខាង Falin គឺធានាទៅលើគុណភាពជាមួយនឹងសុវត្ថិភាពជូនបងចាធានាទៅលើគុណភាពនិងសុវត្ថិភាពជូនបងផ្ដល់ទំនុកចិត្តផ្ដល់ទំនុកចិត្តជូនទៅកាន់អតិថិជនទាំងអស់គ្នាចាបងប្រើទៅគឺអត់ខកបំណងទេបងគ្រប់ប្រភេទអីវ៉ាន់ពីខាង Falin ទាំងអស់គឺធានាជូនបងតែម្ដងបងធានាជូនបងតែម្ដងតើបងបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាបងមានចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាមិនមែនអឺឃើញ admin មកលក់ឲ្យបងមានចម្ងល់អីបងអត់ហ៊ានសួរណាចាសួរបានបងសួរបានគ្រប់សំណួរទាំងអស់បងសួរពីតម្លៃសួរពី promotion សួរជាមួយនឹងអឺការប្រើប្រាស់អីក៏សួរបានដូចគ្នាចាសួរបានដូចគ្នាបងសួរឲ្យអត់ទិញក៏អត់មានបញ្ហាអីដែរចាសួរឲ្យអត់ទិញក៏អត់មានបញ្ហាអីដែរអញ្ចឹងបញ្ជាក់ជូនបងសម្រាប់ថ្ងៃនេះ promotion គឺមានច្រើនណាស់ណាបង promotion ទិញ3ថែម1ទិញ3ថែម1ទៅលើប្រភេទ10 PPSU បងទៅលើប្រភេទ10 PPSU ឬគេហៅថា10ទឹកតែចាំម៉ាក់ម៉ាក់ដែលគាត់ចំណាំហៅថា10ទឹកតែចា10ពណ៌តែហ្នឹងធ្វើ promotion ពិសេសហ្មងបងធ្វើ promotion ពិសេសគ្រប់ប្រភេទ10ទាំងអស់បងបងអាចមើលនៅខាងមុខបានបងសម្រាប់ប្រភេទ10អំបៅក៏ promotion 3ថែម1ប្រភេទ10អំបៅដែលមានដៃកាន់ក៏3ថែម1ប្រភេទ10ទឹកក៏3ថែម1ដូចគ្នាចាបង3ថែម1 3ថែម1ហើយថែមសយោ10ទឹកហើយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងទៀតបង free ជាមួយនឹងសយោ10ទឹកបងនេះសយោ10ទឹកដែលដែលថែមជូនបងណាចានៅក្នុងប្រអប់មួយប្រអប់ហ្នឹងគឺមានមួយហ្នឹងគឺថែមជូនបងមួយតែម្ដងបងថែមសយោ10ទឹកមួយហើយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងជូនបងទៀតចា free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតអញ្ចឹងសម្រាប់បងមានតម្រូវការបងអាចធ្វើការបញ្ជាទិញបានបងបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាចាមានចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាបងសម្រាប់ promotion នៅក្នុងការ live ដែលបញ្ជាក់ជូនបងអញ្ចឹងសម្រាប់ promotion ក្នុងការ live គឺមានច្រើនណាបងបើសិនជាបងមានតម្រូវការទៅលើប្រភេទ10អំបៅបងប្រភេទ10អំបៅពីខាង Falin ជាប្រភេទ10 PPSU សតពិត100%បងប្រភេទ10ទឹកតែប្រើបានមួយឆ្នាំថនកម្ដៅ180អង្សាបងចំហុយសម្ងួតក៏បានបងដាក់នៅក្នុងម៉ាស៊ីន UV ក៏បានដូចគ្នាបងធានាទៅលើគុណភាពជូនបងតែម្ដងជា material សុទ្ធពិត100%បង material PPSU ពីខាង Falin គឺមកពីប្រទេសអាល្លឺម៉ង់បងសម្រាប់ក្បាលអំបៅស៊ីលីកូនមកពីប្រទេសជប៉ុនធានាជូនបងទៅលើគុណភាពនិងសុវត្ថិភាពបងធានាទៅលើគុណភាពនិងសុវត្ថិភាពហើយមាន promotion ពិសេសជូនបងនៅក្នុងការ live ទៀតចាមានជាមួយនឹង promotion ពិសេសជូនបងនៅក្នុងការ live គ្រប់ប្រភេទ10 PPSU ទាំងអស់បងយើងមានជាមួយនឹង10អំបៅចំណុះ5លេខ10អំបៅចំណុះ9លេខក៏ដូចជា10អំបៅដែលមានដៃកាន់បង3ប្រភេទនេះចាជាប្រភេទ10អំបៅហ្នឹងគឺ promotion 3ថែម1ចា3ថែម1បងទិញប្រភេទណាក៏ដោយក៏3ថែម1ដូចគ្នាចា3ថែម1ហើយថែមជាមួយនឹងសយោ10ទឹកបងថែមជាមួយនឹងសយោ10ទឹកជូនបងមួយហើយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងទៀតបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតអញ្ចឹងមិនថាបងនៅខេត្តឬមួយក៏បងនៅរាជធានីភ្នំពេញទេគឺអត់មានអស់ថ្លៃសេវាដឹកជញ្ជូនទេបងបងទិញ3ថែមជូនបង1អញ្ចឹងបងបងបាន4ណាចាបងបាន4បងទិញ13ថែម10ជូនបង1ថែមជាមួយនឹងសយោ10ទឹកបងថែមជាមួយនឹងសយោ10ទឹកជូនបងហើយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងជូនបងទៀតចា free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតបងទិញចំណុះមួយណាក៏បានដែរបងបងទិញចំណុះមួយណាក៏បានដែរបងចង់លាយប្រភេទក៏បានដូចគ្នាចាលាយប្រភេទក៏បានដូចគ្នាបញ្ជាក់ជូនបងណាប្រភេទ10បងលាយប្រភេទគ្នាបានចាបងទិញ3 10ថែមជូន1ចាបងទិញ3ថែម1ថែមសយោ10ទឹកបងថែមជាមួយនឹងសយោ10ទឹក free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងបងអញ្ចឹងបងអាចមើលបានណាបងសម្រាប់ប្រភេទដបបងអាចមើលបាននេះបងយើងមានជាមួយនឹងប្រភេទដបចំណុះ5លេខបងចំណុះ5លេខនេះប្រើបានពីអូន0ខែឡើងទៅបងជាប្រភេទដប PPSU ដូចគ្នាបងជាប្រភេទដបទឹកតែបងអាចមើលបាទសាច់ដបគឺក្រាស់មែនតើបងសាច់ដបឡើងក្រាស់ហើយបើនិយាយពីការក្រឹតលេខវិញគឺច្បាស់ច្បាស់តែម្ដងបងជាប្រភេទ material PPSU សិតពិត100%តែម្ដងបងហើយងាយស្រួលនៅក្នុងការកាន់ណាសម្រាប់ដបរបស់គេគឺធ្វើរចនាមកគឺងាយស្រួលនៅក្នុងការកាន់មែនតើបងហើយស្អាតទៀតបងស្អាតទៀតសម្រាប់បងទិញនៅក្នុងការ live 3ថែម1បង3ថែម1ថែមសយោ10ទឹកថែមជាមួយនឹងសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងទៀតបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតអញ្ចឹងបងមានតម្រូវការបងអាចធ្វើការបញ្ជាទិញនៅក្នុងការ live បានបងមិនមែនតែចំណុះ5លេខទេបងចំណុះ9លេខចាចំណុះ9លេខយើងមានជាមួយនឹងចំណុះ5លេខហើយមានចំណុះ9លេខមួយទៀតមាន promotion ដូចគ្នាបង promotion 3ថែម1 3ថែម1ដូចគ្នាចា3ថែម1ថែមជាមួយនឹងសយោ10ទឹកសម្រាប់សយោ10ទឹកនេះគឺដាក់ត្រូវគ្រប់ប្រភេទដបទាំងអស់បងដាក់ត្រូវគ្រប់ប្រភេទដបទាំងអស់ទាំងចំណុះ5លេខក៏ដាក់ត្រូវ10ចំណុះ9លេខក៏ត្រូវដូចគ្នាចាត្រូវដូចគ្នាអញ្ចឹងបងអាចធ្វើការដោះដូរគ្នាបានបងដោះក្បាលអំបៅចេញបងដាក់ជាមួយនឹងសយោ10ទឹកនេះចូលគឺត្រូវដូចគ្នាបងបងអាចមើលបានណាចាដាក់ត្រូវដូចគ្នាចាបងទិញ13ថែម10ជូនបងមួយ3ថែម1ថែមសយោ10ទឹក free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងជូនបងតែម្ដងបងអញ្ចឹងសម្រាប់ឱកាសនេះគឺអត់ងាយមានទេបងបញ្ជាទិញក្នុងការ live ទៅទទួលបានជាមួយនឹង promotion ច្រើនចាទទួលបានជាមួយនឹង promotion ពីខាង Falin ផ្ទាល់តែម្ដងបងទិញ3ថែម1ចា3ថែម1ថែមជាមួយនឹងសយោ10ទឹក free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងទៀតបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតអញ្ចឹងបងអាចធ្វើការបញ្ជាទិញបានបងបញ្ជាទិញនៅក្នុងការ live គឺចំណេញបានច្រើនមែនទែនមិនមែនតែពីប្រភេទពីរដបនេះណាបងសម្រាប់ប្រភេទដបអំបៅដែលមានដៃកាន់មានសយោភ្ជាប់នៅខាងក្នុងបែបនេះក៏មាន promotion 3ថែម1ដូចគ្នាបង promotion ក៏3ថែម1ដូចគ្នាសម្រាប់ប្រភេទដបនេះជាប្រភេទដបអំបៅដែលមានដៃកាន់មានក្បាលអំបៅភ្ជាប់ជាមួយនឹងសយោខាងក្នុងបែបនេះបងមានជាមួយនឹងក្បាលអំបៅភ្ជាប់ជាមួយនឹងសយោខាងក្នុងបែបនេះសម្រាប់ដៃកាន់របស់គេគឺប្រវល់បាន360ដឺក្រេបងប្រវល់បាន360ដឺក្រេដបនេះគឺពិសេសថងថាអូនកេងបើក៏បានអង្គុយបើក៏បានឈរបើក៏បានដូចគ្នាបងក្បាលអំបៅដែលនៅជាប់ដបគឺអត់រើសអាយុអូនទេជាប្រភេទក្បាលអំបៅអក្សរ Y ហ៎បងអក្សរ Y នេះគឺចេញតាមទំហំអូនបឺតអូនបឺតលឿនចេញច្រើនអូនបឺតយឺតចេញតិចនេះបង admin ផ្ទិញឲ្យបងមើលគឺអត់មានហូរទៅណាទេបងអត់មានហូរទៅណាទេអញ្ចឹងអត់ធ្វើឲ្យឆ្លុះអូនទេប្រើបានពីអូន6ខែឡើងទៅបងប្រើបានពីអូនអាយុ6ខែឡើងទៅមានដៃងាយស្រួលនៅក្នុងការកាន់បងអាចឲ្យអូនកេងបើក៏បានអង្គុយបើក៏បានឈរបើក៏បានដូចគ្នាបង promotion ទិញ3ថែម1បងទិញ3ថែម1ថែមជាមួយនឹងសយោ10ទឹកថែមជាមួយនឹងសយោ10ទឹកជូនបងមួយហើយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងទៀតបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតអញ្ចឹងសម្រាប់បងមានតម្រូវការបងបញ្ជាទិញនៅក្នុងការ live គឺចំណេញបានច្រើនមែនទែនបងចំណេញបានច្រើនមែនទែនអត់តាន់អស់ឲ្យបងយើងនៅមានជាមួយនឹងប្រភេទដបមួយទៀតបងជាប្រភេទដបទឹកបងសម្រាប់ប្រភេទដបទឹកនេះជាប្រភេទដប PPSU ដូចគ្នាបងបងអាចមើលបានណាចាប្រភេទដបទឹកតែជាប្រភេទដប PPSU ដូចគ្នាប្រើបាន1ឆ្នាំធន់កម្ដៅ180អង្សាបងចំហុយសម្ងួតក៏បានបងដាក់នៅក្នុងម៉ាស៊ីន UV ក៏បានដូចគ្នាបងសម្រាប់ប្រភេទដបទឹកនេះហ៎បងមិនមែន admin ហៅថាដបទឹកបងយកទៅដាក់បានតែទឹកទេណាបងទឹកដោះគោក៏បងដាក់ឲ្យអូនញ៉ាំបានដូចគ្នាចាដាក់ទឹកផ្លែឈើក៏បានដាក់ទឹកសទៅទេក៏បានដូចគ្នាចាអត់មានចោលជាបញ្ហាទេលើកលែងតែរបស់ដែលមានកាកបងលើកលែងតែរបស់ដែលមានកាកចាបងអាចដាក់ទឹកដោះគោក៏បានដាក់ទឹកផ្លែឈើក៏បានដាក់ទឹកសឲ្យអូនបឺតក៏បានដែរបងសម្រាប់ប្រភេទដបនេះគឺប្រសមឲ្យអូនហ៊ានបឺតជាមួយនឹងសយោបងសយោដែលនៅជាប់ដបជាប្រភេទសយោស៊ីលីកូនតូនបែបនេះបងសម្រាប់ក្បាលសយោគឺជាប្រភេទក្បាលខ្វែងបងចេញតាមទំហំអូនបឺតដូចគ្នាប្រើបានពីអូន6ខែឡើងទៅបងប្រភេទដបទឹកនេះគឺប្រើបានពីអូន6ខែឡើងទៅចាសម្រាប់សយោនេះគឺប្រភេទក្បាលខ្វែងចេញតាមទំហំអូនបឺតអូនបឺតលឿនចេញច្រើនអូនបឺតទៀតចេញតិចអញ្ចឹងងាយស្រួលប្រសមឲ្យអូនហ៊ានបឺតមែនតើប្រើបានពីអូន6ខែឡើងទៅមានដៃងាយស្រួលកាន់បងមានដៃងាយស្រួលកាន់អូនកេងបើកេងបឺតក៏បានអង្គុយបឺតក៏បានឈរបឺតក៏បានដូចគ្នាបងអញ្ចឹងគឺងាយស្រួលនៅក្នុងការប្រសមមែនតើបងងាយស្រួលនៅក្នុងការប្រសមមែនតើចាបងបងក៏សួរក្បាលមឹម3បូកលក់មិនបងចាបង សម្រាប់ក្បាលអំបៅមាន promotion ដែរបងក្បាលអំបៅក៏មាន promotion ដែរក្បាលអំបៅគឺមានបងនេះសម្រាប់ក្បាលអំបៅគឺយើងមាន size 0ខែយើងមាន size 3ខែបងនៅខាងក្រោយនេះបងសម្រាប់មកប្រអប់គឺតម្លៃ3ដុល្លារ6ដុល្លារ8កាក់បងតម្លៃ6ដុល្លារ8កាក់នៅក្នុងមួយប្រអប់ហ្នឹងគឺមាន2ក្បាលអំបៅបងក្នុងមួយប្រអប់មាន2ក្បាលអំបៅអញ្ចឹងសម្រាប់បងមានតម្រូវការបងអាចធ្វើការបញ្ជាទិញបានបងមាន promotion ដែរបងក្បាលអំបៅបងទិញចំនួន4ប្រអប់ថែម1ប្រអប់បងទិញចំនួន4ប្រអប់ថែម1ប្រអប់ជូនបងចាតម្លៃ6រៀល8កាក់បងសម្រាប់ size 3ខែបង size 3ខែនៅខាងនេះបងនេះបងបងអាចមើលបានណាចាបងអាចមើលបានចានេះ size 3ខែចាតម្លៃ6រៀល8កាក់បងតើបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងមានចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានណាបងតើបងអញ្ចឹងដោយបញ្ជាក់ជូនបងអញ្ចឹងគ្រប់ប្រភេទដបពីខាង Falin ចាដប PPHU ពីខាង Falin promotion គឺ3ថែម1បង promotion 3ថែម1ចាគ្រប់ប្រភេទដបទាំងអស់ទាំងដបអំបៅទាំងដបអំបៅដែលមានដៃកាន់ជាមួយនឹងប្រភេទដបទឹកបងគឺ promotion 3ថែម1ទាំងអស់បង3ថែម1ហើយថែមជាមួយនឹងសយោដបទឹកបងថែមជាមួយនឹងសយោដបទឹកជូនបងមួយហើយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងទៀតបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងទៀតអញ្ចឹងគឺចំណេញបានច្រើនមែនតើបងចំណេញបានច្រើនមែនតើសម្រាប់តម្លៃដបបងតម្លៃ10 10ចំណុះ5លេខចា10ចំណុះ5លេខនេះប្រើបានពីអូន0ខែឡើងទៅគឺតម្លៃ14ដុល្លារ9កាក់បង10ចំណុះ5លេខចា10ចំណុះ5លេខជាប្រភេទ10 PPHU នេះតម្លៃ14ដុល្លារ9កាក់បងប្រើបានពីអូន0ខែឡើងទៅសម្រាប់ប្រភេទ10ចំណុះ9លេខបងចំណុះ9លេខនេះតម្លៃ15ដុល្លារ9កាក់បងប្រើបានពីអូន3ខែឡើងទៅចា3ខែឡើងទៅគឺអាចប្រើបានទេបងសម្រាប់ប្រភេទដបដែលមានដៃកាន់បងប្រភេទដបដែលមានដៃកាន់នេះតម្លៃ17ដុល្លារ9កាក់បងប្រភេទដបនេះគឺប្រើបានពីអូនអាយុ6ខែឡើងទៅចាប្រើបានពីអូនអាយុ6ខែឡើងទៅសម្រាប់ប្រភេទដបទឹកក៏ដូចគ្នាបងដបទឹកតម្លៃ15ដុល្លារ9កាក់ដែរបងតម្លៃ15ដុល្លារ9កាក់ប្រើបានពីអូនអាយុ6ខែឡើងទៅដូចគ្នាអញ្ចឹងគឺងាយស្រួលមែនតើបងហើយគ្រប់ប្រភេទដបទាំងអស់ហ្នឹងគឺ3ថែម1បង3ថែម1ទាំងអស់ចាបងចង់លាយប្រភេទក៏បានដូចគ្នាបងលាយជាមួយនឹងប្រភេទដបផ្សេងក៏បានដូចគ្នាបងឲ្យតែគ្រប់3គឺថែមជូនបងមួយចាឲ្យតែគ្រប់3ថែមជូនបងមួយអញ្ចឹងសម្រាប់បងមានតម្រូវការបងបញ្ជាទិញនៅក្នុងការ live គឺចំណេញច្រើនមែនតើ3ថែម1ថែមជាមួយនឹងសយោ10ទឹក free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងតែម្ដងបងតើបងបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានណាបងមានចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាចារស់រអន់ឡើងបងតន់មាន promotion 3ថែម1ពិសេសមែនតើសម្រាប់ប្រភេទដបបងសម្រាប់ប្រភេទដបគឺ3ថែម1គ្រប់ប្រភេទដបទាំងអស់ទិញ3ថែម1ថែមសយោដបទឹក free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបងទិញ3ថែមជូន1ថែមជាមួយនឹងសយោ10ទឹក1ហើយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងសម្រាប់ថែមបងថែមគ្រប់ជាមួយនឹងប្រភេទដបទាំងអស់មាន promotion គ្រប់ប្រភេទដបទាំងអស់បងដបចំណុះ5លេខក៏ promotion 9លេខក៏ promotion ដបអំបៅដែលមានដៃកាន់ក៏មាន promotion ប្រភេទដបទឹកក៏ promotion ដូចគ្នាបង promotion ទិញ3ថែមជូនបង1ចាទិញ3ថែម1ថែមសយោ10ទឹក free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងអញ្ចឹងសម្រាប់បងមានតម្រូវការបងអាចធ្វើការបញ្ជាទិញបានបងមានជាមួយនឹងតម្រូវការគឺបងអាចធ្វើការបញ្ជាទិញបាន តើបងបងទាំងអស់គ្នាចាបងមានចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាចាសម្រាប់ promotion ពិសេសគឺមានតែក្នុងការ live ទេបង promotion ពិសេសគឺមានតែក្នុងការ live ទេពេលដែលចប់ការ live គឺអត់មានជាមួយនឹង promotion ជូនបងទេចាពេលដែលចប់ការ live គឺអត់មានជាមួយនឹង promotion ជូនបងទេអញ្ចឹងគឺជាឱកាសល្អហើយបងឱកាសល្អបងអាចធ្វើការបញ្ជាទិញនៅក្នុងការ live បានបងតើបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងមានជាមួយនឹងចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានបង promotion យើងមិនមែនមានតែប្រភេទដបទេណាបងសម្រាប់ប្រភេទសាប៊ូលាងដបពីខាង Falin ក៏មាន promotion ដូចគ្នាបងសាប៊ូលាងដបលាងបន្លែផ្លែឈើបងសាប៊ូលាងដបលាងបន្លែផ្លែឈើពីខាង Falin គឺមាន promotion ទិញពី10ថែមជាមួយនឹងសាប៊ូលាងដបកញ្ចប់ refill ជូនបងមួយកញ្ចប់បងសម្រាប់ប្រភេទសាប៊ូលាងដបពីខាង Falin ណា2 in 1បងលាងបានទាំងបន្លែផ្លែឈើលាងបានទាំងដបទឹកដោះគោបង2 in 1គឺងាយស្រួលមែនទែនបងងាយស្រួលនៅក្នុងការប្រើប្រាស់មែនទែនបងអត់ពិបាកទេបើសិនជាបងអត់មានជាមួយនឹង baby ចាអត់មានកូនតូចនៅផ្ទះទេបងគួរតែមានមួយនៅផ្ទះបងបងគួរតែមានមួយនៅផ្ទះដើម្បីងាយស្រួលនៅក្នុងការដុសលាងសម្អាតជាប្រភេទបន្លែផ្លែឈើដែលមុននឹងបងញ៉ាំចាពួកអីយើងអត់អាចមើលឃើញនៅភ្នែកទទេបានទេចំពោះពួកប្រឡាក់ពពួកបន្លែផ្លែឈើដែលបងទិញមកពីផ្សារបងដឹងហើយចាមានជាមួយនឹងពពួកបាក់តេរីក៏ដូចជាមេរោគផ្សេងផ្សេងហើយពេលខ្លះក៏មានជាមួយនឹងពពួកកាកសំណល់ថ្នាំគីមីនៅជាប់ជាមួយនឹងបន្លែផ្លែឈើដែលយើងយកមកញ៉ាំដែរអញ្ចឹងបងលាងជាមួយនឹងប្រភេទទឹកស្អាតឬមួយក៏ទឹកទទេគឺអត់អត់ជ្រះអស់ទេបងអញ្ចឹងបងគួរតែមានមួយទុកនៅផ្ទះបងគួរតែមានមួយទុកនៅផ្ទះការពារប្រសើរជាងព្យាបាលបងបងមុននឹងបងញ៉ាំបងធ្វើការលាងសម្អាតឲ្យបានស្អាតជាមួយនឹងប្រភេទសាប៊ូនេះទៅគឺផ្ដល់ជាសុវត្ថិភាពជូនបងមួយផ្នែកដែរចាផ្ដល់សុវត្ថិភាពជូនបងមួយផ្នែកដែរអញ្ចឹងបងមានមួយនៅផ្ទះគឺងាយស្រួលមែនទែនបងងាយស្រួលមែនទែនបងអត់មាន baby ក៏ដោយបងបងយកទៅលាងជាមួយនឹងបន្លែផ្លែឈើមុននឹងញ៉ាំក៏បានដូចគ្នាចាឬមួយក៏បងមាន baby ហ្នឹងបងលាងជាមួយនឹងដបក៏បានបងលាងជាមួយនឹងប្រភេទបន្លែផ្លែឈើយកទៅញ៉ាំក៏បានដូចគ្នាបងចំពោះប្រភេទ promotion បងបងទិញចំនួន2ដបចាបងទិញ2ដបបងទិញ foam ឬមួយក៏ gel ក៏ដោយបងដោយសារយើងមានប្រភេទ foam ហើយនិងប្រភេទ gel បងបងទិញ2គឺថែមជូនកញ្ចប់ refill ជូនបងមួយកញ្ចប់ចាបងទិញ2ថែមជាមួយនឹងកញ្ចប់ refill ជូនបងមួយកញ្ចប់អញ្ចឹងបងបញ្ជាទិញនៅក្នុងការ live ចាបងបញ្ជាទិញក្នុងការ live គឺទិញ2ថែមកញ្ចប់ refill ជូនបងមួយកញ្ចប់ហើយបើសិនជាបងទិញអស់50ដុល្លារឡើង free ជាមួយនឹងសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងជូនបងចា free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងតែម្ដងបងអញ្ចឹងគឺចំណេញបានច្រើនមែនតើបងអាចធ្វើការបញ្ជាទិញនៅក្នុងការ live បានបងបងអាចធ្វើការបញ្ជាទិញនៅក្នុងការ live បានតើបងបងទាំងអស់គ្នាចាបងមានចម្ងល់អីបន្ថែមបងអាច comment សួរបានណាបងមិនមែនមានតែ promotion ប៉ុណ្ណឹងទេបងមិនមែនមានតែ promotion ប៉ុណ្ណឹងទេយើងមាន promotion ទៅលើប្រភេទដបបងប្រភេទដប PPSU ពីខាង Falin បងអាចមើលបានបងយើងមានជាមួយនឹងប្រភេទ foam គឺប្រភេទអធិស្ឋានបងយើងមានជាមួយនឹងប្រភេទដបអំបៅបងមិនជាប់មាត់ជាមួយនឹងសាប៊ូលាងដបបងសម្រាប់ប្រភេទដប PPSU គឺយើងធ្វើ promotion គ្រប់ប្រភេទដបទាំងអស់បងគ្រប់ប្រភេទដប PPSU គឺ promotion 3ថែម1បងទិញ3ថែម1ថែមជាមួយនឹងសយោ10ទឹកបងថែមជាមួយនឹងសយោ10ទឹកជូនបងមួយហើយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងជូនបងទៀតចា free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតអញ្ចឹងសម្រាប់បងមានតម្រូវការបងអាចធ្វើការបញ្ជាទិញក្នុងការ live បានបងទាំងគ្រប់ប្រភេទដបបងប្រភេទដបអំបៅចំណុះ5លេខក៏មាន promotion ដបអំបៅចំណុះ9លេខក៏ promotion សម្រាប់ប្រភេទដបអំបៅដែលមានដៃកាន់ក៏មាន promotion ដូចគ្នាបង promotion គឺ3ថែម1ថែមសយោ10ទឹកបងថែមសយោ10ទឹក free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងអញ្ចឹងគឺជាឱកាសល្អសម្រាប់បងដែលបញ្ជាទិញក្នុងការ live គឺចំណេញបានច្រើនមែនទែនបង បងបញ្ជាទិញនៅក្នុងការ live គឺចំណេញបានច្រើនមែនតែនតោះបើបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាច comment សួរបានណាបង តើបងបងទាំងអស់គ្នាចាបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងបងឆ្ងល់ជាមួយនឹង promotion នៅក្នុងការ live បងអាចធ្វើការ comment សួរបានបងសួរឲ្យអត់ទិញក៏អត់មានបញ្ហាអីដែរចាបងសួរឲ្យអត់ទិញក៏អត់មានបញ្ហាអីដែរបច្ចៈជូនបងចាបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានណាបងបងមានជាមួយនឹងចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានបច្ចៈជូនបងសម្រាប់ promotion នៅក្នុងថ្ងៃនេះគឺមានច្រើនមែនទែនបងប្រភេទប្រភេទដប PPSU ពីខាង Falin គឺមាន promotion ទិញ3ថែម1បងប្រភេទដបអំបៅ PPSU ពីខាង Falin 3ថែម1បងទិញ3ថែម1ថែមជាមួយនឹងសយោ10ទឹកបងថែមជាមួយនឹងសយោ10ទឹកជូនបងមួយហើយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងជូនបងទៀតចា free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតអញ្ចឹងសម្រាប់បងមានតម្រូវការគឺទទួលបានជាមួយនឹងការចំណេញច្រើនមែនទែននៅក្នុងការ live ចាទទួលបានជាមួយនឹងផលចំណេញច្រើនមែនទែនចំពោះបងធ្វើការបញ្ជាទិញក្នុងការ live គឺ promotion គឺ3ថែម1បង3ថែម1ថែមជាមួយនឹងស៊ីយ៉ូ10ទឹកថែមជាមួយនឹងសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងទៀតបងថែមជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតតើបងបងទាំងអស់គ្នាចាបងមានចម្ងល់អីបន្ថែមបងអាច comment សួរបានណាបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាតើបងបងទាំងអស់គ្នាចាមានចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានបងមានតម្រូវការអីបងអាចធ្វើការបញ្ជាទិញនៅក្នុងការ live បានបង promotion យើងពិសេសមែនទែនបងសម្រាប់ប្រភេទ10 PPSU គឺមាន promotion ទិញ3ថែម1ថែមជាមួយនឹងស៊ីយ៉ូ10ទឹកបង promotion ទៅលើប្រភេទ10 PPSU ចាបងទិញ3ថែម1ថែមជាមួយនឹងស៊ីយ៉ូ10ទឹកជូនបងមួយហើយ free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងទៀតចាអត់តន់អស់ឲ្យបងសម្រាប់ប្រភេទសាប៊ូលាង10បងសាប៊ូលាង10លាងបន្លែផ្លែឈើពីខាង Falin បងទិញ2 10ថែមជាមួយនឹងកញ្ចប់ refill ជូនបងមួយកញ្ចប់ចាសាប៊ូលាង10កញ្ចប់ refill ជូនបងមួយកញ្ចប់ចំណុះរហូតដល់700 ml បងបងទិញចំនួន2 10ថែមជាមួយនឹងសាប៊ូលាង10កញ្ចប់ refill ជូនបងមួយកញ្ចប់ចាអញ្ចឹងចំណុះគឺរហូតដល់700 ml បងអាចធ្វើការបញ្ជាទិញនៅក្នុងការ live បានបងទិញ2 10ថែមជាមួយនឹងសាប៊ូលាង10កញ្ចប់ refill ជូនបងមួយកញ្ចប់ចាបន្តទៀតបងសម្រាប់ប្រភេទសាប៊ូបោកខោអាវចាសាប៊ូបោកខោអាវពីខាង Falin ណាបងសាប៊ូបោកខោអាវពីខាង Falin ចាពី brand Falin ផ្ទាល់តែម្ដងបងចំណុះគឺរហូតដល់73លីត្របង promotion ទិញ3ថែម1ដូចគ្នាបង3ថែម1ថែមជាមួយនឹងសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបងគឺ25ខេត្តក្រុងតែម្ដងបងតោះសម្រាប់បងបងមានតម្រូវការបងបញ្ជាទិញនៅក្នុងការ live ទៅចំណេញបានច្រើនណាបងចំណេញបានច្រើនមែនតើបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានសម្រាប់សាប៊ូបោកខោអាវនេះបងទិញ3គឺថែម1ចាទិញ3ថែម1ថែមជាមួយនឹងសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងជូនបងអញ្ចឹងបងអាចធ្វើការបញ្ជាទិញបានបងបញ្ជាទិញនៅក្នុងការ live គឺចំណេញបានច្រើនមែនតើបងចំណេញបានច្រើនមែនតើ តបងបងទាំងអស់គ្នាចាបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានសម្រាប់សាប៊ូបោកខោអាវបងសាប៊ូបោកខោអាវ3ថែម1ចាបង3ថែម1គឺចំណេញបានច្រើនមែនតើសម្រាប់ expire ឬមួយក៏ delay បងខ្ពស់ខ្ពស់មែនតើគឺរហូតដល់2030បងរហូតដល់2030អញ្ចឹងបងទិញ3ទទួលបាន4ទៅវិញបងបាន4ទៅវិញហើយអត់មានអស់ថ្លៃសេវាដឹកជញ្ជូនទេបងអត់មានអស់ថ្លៃសេវាកម្មដឹកជញ្ជូនទេមិនថាបងនៅខេត្តឬមួយក៏បងនៅភ្នំពេញទេបងសាប៊ូបោកនេះគឺបងទិញ3គឺថែមជូនបងមួយចាទិញ3ថែម1ហើយបញ្ជាក់ជូនបងសម្រាប់អីវ៉ាន់ដែលថែមមិនមែនយកអីវ៉ាន់ដែលគេ expire យកមកថែមជូនបងណាចាបងធានាជូនបងតែម្ដងគឺជាអីវ៉ាន់ដែលថ្មីបងសម្រាប់ delay គឺរហូតដល់2030បងធានាជូនបងតែម្ដងអញ្ចឹងសម្រាប់បងមានតម្រូវការបងអាចធ្វើការបញ្ជាទិញបានណាបងបញ្ជាទិញជាមួយនឹង promotion ក្នុងការ live គឺ3ថែម1ថែមជាមួយនឹងសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងជូនបងចា free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងតែម្ដងបងតើបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានបងមានជាមួយនឹងចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានតើបងបងទាំងអស់គ្នាចាសម្រាប់ពេលវេលានៃការ live គឺយើងមានចំនួនកំណត់អញ្ចឹងបងធ្វើការបញ្ជាទិញអីបងបញ្ជាទិញអត់លើឲ្យហើយបងតាន់មានជាមួយនឹង promotion បងតាន់មានជាមួយនឹង promotion ក្នុងការ live ទេបងពេលដែលចប់ការ live គឺអត់មាន promotion ទេបងពេលដែលចប់ការ live គឺអត់មានជាមួយនឹង promotion ជូនបងទេអញ្ចឹងសម្រាប់បងដែលត្រូវការបញ្ជាទិញអី promotion ពិសេសក្នុងការ live គឺពិសេសមែនតើចាបងបងទាំងអស់គ្នាចាសម្រាប់ការ live ក៏ជិតដល់ពេលដែលត្រូវបញ្ចប់ដូចគ្នាអញ្ចឹងបងបងមានតម្រូវការអីបងបញ្ជាទិញឥឡូវឲ្យហើយទៅឬមួយក៏បងមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាចាមានចម្ងល់បន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាតើអញ្ចឹងសម្រាប់ការ live របស់ admin ក៏ដល់ពេលដែលត្រូវបញ្ចប់ដូចគ្នាចាដល់ពេលដែលត្រូវបញ្ចប់ហើយអរគុណទៅកាន់បងបងទាំងអស់គ្នាដែលបានទស្សនានៅក្នុងការ live សម្រាប់ការ live ថ្ងៃនេះក៏ដល់ពេលដែលត្រូវបញ្ចប់ដូចគ្នាអញ្ចឹងបងបងមានចម្ងល់អីបន្ថែមបងអាចធ្វើការ chat ចូលទៅកាន់ Facebook page បងទៅកាន់ Facebook page Falin Cambodia មាន2 page សម្រាប់ឆ្លើយតបជូនទៅកាន់បងបងទាំងអស់គ្នាអញ្ចឹងសម្រាប់បងមានចម្ងល់អីបន្ថែមបងអាចធ្វើការ chat ចូលទៅកាន់ Facebook page បានបងអូថារៀបបិទអីតែបងគាត់សួរចាបងគាត់ថាសួស្ដីមាន10ទៅដល់គោ8លេខកតូចទេបងចាបងសម្រាប់ប្រភេទ10ទៅដល់គោ8លេខកតូចពីខាងប្អូនមានបងតែជាប្រភេទ10 PP បងជាប្រភេទ10 PP សម្រាប់បងចង់ដឹងជាមួយនឹងព័ត៌មានបន្ថែមបងអាចធ្វើការ chat ចូលទៅកាន់ Facebook page ទៅ admin page គាត់នឹងផ្ញើជារូបភាពជូនបងមើលបង admin page គាត់នឹងផ្ញើជារូបភាពជូនទៅកាន់បងមើលចាអញ្ចឹងសម្រាប់បងចង់ដឹងជាមួយនឹងប្រភេទ10ដែល8លេខកតូចបងអាចធ្វើការ chat ចូលទៅកាន់ Facebook page បងដោយសារតែសម្រាប់ការ live នេះគឺយើងមាន promotion តែ PPSU អញ្ចឹង admin អត់បានភ្ជាប់មកជាមួយនឹងប្រភេទ10កតូចយោបងអញ្ចឹងបងអាច chat ចូលទៅកាន់ Facebook page ទៅ admin page គាត់នឹងផ្ញើជារូបភាព10កតូច8លេខជូនបងមើលចាបងយើងមានដូចគ្នាបងយើងមានដូចគ្នាចាតែជាប្រភេទ10 PP អញ្ចឹងបងអាចសួរនាំព័ត៌មានបន្ថែមនៅក្នុង Facebook page បានបង chat ចូលទៅកាន់ Facebook page ទៅគឺ admin page គាត់នឹងផ្ញើរូបជូនបងមើលហើយចាបងតើបងបងទាំងអស់គ្នាចាបងមានចាបងអរគុណបងច្រើនខ្លាំងមែនតើបងដោយសារតែមួយ live ថ្ងៃនេះគឺយើង promotion ជាមួយនឹង10 PPSU បងអញ្ចឹងដោយសារតែអត់បានភ្ជាប់មកជាមួយនឹងប្រភេទ10 PP បើសិនជាយកមកគឺបង្ហាញបងនៅក្នុងការ live នឹងតែម្ដងបងបង្ហាញបងក្នុងការ live នឹងតែម្ដងប៉ុន្តែដោយសារតែយើងមាន promotion តែប្រភេទ10 PPSU អញ្ចឹងបងអាច chat ចូល Facebook page ទៅ admin page គឺគាត់នឹងផ្ញើជារូបភាពជូនបងមើលចាបងអរគុណបងច្រើនខ្លាំងមែនតើតោះបងបងទាំងអស់គ្នាមានចម្ងល់អីបន្ថែមបងអាចធ្វើការ comment សួរបានដូចគ្នាបងមានចម្ងល់បន្ថែមបងអាច comment សួរបានដូចគ្នាចា តើបងបងទាំងអស់គ្នាមានចង្អុលអីបន្ថែមបងអាច comment សួរបានណាបងសម្រាប់ការ live ក៏ចិត្តដល់ពេលដែលត្រូវបញ្ចប់ដូចគ្នាអញ្ចឹងសម្រាប់បងមានតម្រូវការអីបងអាចធ្វើការបញ្ជាទិញបានបងបញ្ជាទិញក្នុងការ live បង comment សួរក៏បានបងសួរឲ្យអត់ទិញក៏អត់មានបញ្ហាអីដែរបងតោះបងបងទាំងអស់គ្នាចាមានចង្អុលបន្ថែមបងអាច comment សួរបានណាបងមានចម្ងល់បងអាច comment សួរបាន promotion ថ្ងៃនេះគឺពិសេសមែនទែនបង promotion 3ថែម1ថែមជាមួយនឹងសយោ10ទឹក free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងណាបង promotion ទិញ3ថែម1ថែមជាមួយនឹងសយោ10ទឹក free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងគ្រប់ប្រភេទ10ទាំងអស់បងគ្រប់ប្រភេទ10យើងមានទាំង10អំបៅមានជាមួយនឹង10អំបៅដែលមានដៃកាន់មានជាមួយនឹងប្រភេទ10ទឹកដូចគ្នាបង promotion គឺ3ថែម1ថែមជាមួយនឹងសយោ10ទឹក free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបង free ជាមួយនឹងសេវាកម្មដឹកជញ្ជូនជូនបង25ខេត្តក្រុងតែម្ដងបងតើបងមានចង្អុលអីបន្ថែមបងអាចធ្វើការ comment សួរបានបងបងអាច comment សួរបានណាបងតើបងបងទាំងអស់គ្នាសម្រាប់ admin ក៏ដល់ពេលដែលត្រូវបិទ live ដូចគ្នាអរគុណបងបងឆ្លាក់អរគុណបងបងច្រើនខ្លាំងមែនតើចាជួបគ្នាជាមួយនឹង admin នៅក្នុងការ live ថ្ងៃក្រោយទៀតនឹងមានជាមួយនឹង promotion ជូនទៅកាន់បងបងទាំងអស់គ្នាអរគុណ។